សួស្តីទាំងអស់គ្នាតោះមកមើលរឿងថ្មីបន្តទៀតអ្នកនេះធ្វើតាមសហមួយបើលេណាក៏ជាប្តីប្រពន្ធនឹងគ្នាហើយការងាររបស់ធំធំសហសប្តាហ៍គឺជាអ្នកធ្វើសំណងនឹងឯងជាតែគាត់អត់មានថារឿងណាមួយដើរតួជាអ្នកមានអីទេតែប្រពន្ធមកគាត់បើជាខាត់ក្បត់ជំគាត់ជាមួយនឹងស៊ីនប៉ានីនីបាណានីទៅវិញ បែលេរីណាធ្វើក្តីទៅធ្វើការបាត់ទៅគេដឹងទៅក្លឹបផឹកស្រាជាមួយនឹងបាណានីនីហើយមិនត្រង់តែផឹកស្រាឯពួកគេបានរំដេងជាមួយគ្នាទៀតផងរំរំរំស៊ីប៉ានីនីនេះក៏បានអោបបែលេរីណាយ៉ាងពេញចំហញតែពេលមិនយូរប៉ុន្មានបែលេរីណាក៏មានតិចពោះហើយមកថតទួសហលហ្វសบายចិត្តខ្លាំងមែនទែនមិនយូរប៉ុន្មានទៀតគឺដល់ឲ្យសម្រាលទាំងអស់គ្នាបើលេណាចាប់ផ្ដើមឈឺពោះហើយមកធំធំសហគាត់ភ័យខ្លាំងតែប្រពន្ធឈឺពោះកាត់កូនបញ្ជូនប្រពន្ធរបស់គាត់ហ្នឹងទៅមន្ទីរពេទ្យហើយគាត់ក៏បានចូលញ៉ាំតេស្តហ្នឹងឡើងទៅលើឡានពេទ្យដែរពេលទៅដល់មន្ទីរពេទ្យគឺបានជួបមើលលោកគ្រូពេទ្យអាជីប៉ានីនីបាណានីនីនេះឯងនៅបណ្ឌិតដល់បេលេឌីណាមើលទៅមុខទេចុះហើយដល់ពេលចាប់តាមតកូនកើតមកគឺមួយកូនមកខាងថងសហទេដល់គ្នាហើយកូនបាទស្វាជែកហ្នឹងសោះ មកធ្វើរូបសហយើងគឺខំខ្លាំងមែនទេថាមិនបានប្រពន្ធខ្លួនឯងទៅកូនមកដល់ដតីវិញតែពេលបានមកបន្ទប់វិញគាត់ឃើញអាគ្រូពេទ្យហ្នឹងឯងចូលមកមើលកូនញ៉ានឹងអស់ទៅខ្លួនខែសហរបស់យើងគាត់ក៏ដឹងហើយថាប៉ាមកកូនហ្នឹងគឺជាងគេហើយមើលហើយមើលអាពេទ្យហ្នឹងវាសប្បាយចិត្តតិចទៀតអត់បានដឹងហ្នឹងគេក៏សហក៏បានដេញវាយសិនប៉ាន់នេះតាមផ្លូវដល់ហ្នឹងហើយលទ្ធផលយកប្រពន្ធគេ។